ថ្ងៃនេះចេញវីដេអូទៅលើគីឡូពេលយប់ម្ដងបងប្អូនហើយថ្ងៃនេះដែរទៅលើគីឡូអា2ខ្ញុំដាក់ពេលល្ងាចហ្នឹងថ្ងៃហ្នឹងចូលបានតិចដែរបងប្អូនចូលបានអឺដើមផលប្រហែលជា4 5គាត់តែអត់មានក្តាមហោធំធំអញ្ចឹងណាមានតែក្តាមហោតិចតួចចេះនេះយើងចូលបានពគាសធំមួយអញ្ចឹងយើងចាប់ចេញពួកក្លែលាក់លាក់ទៅវាធ្លាក់ចេញអញ្ចឹងណាអញ្ចឹងទៅយើងចាប់ចេញហើយហើយមានអីទេបងប្អូនអាថ្នាក់នេះបានមួយអាត្រកខាងនោះបានមួយខ្ញុំអត់ចាក់ចេញប៉ុណ្ណឹងយើងទុកដល់ផឹកហ្មងទៅដោយសារតែវាតិចពេកអញ្ចឹងយើងខ្ជិលចាក់ខ្ជិលចងវាមួយណាសៀងយប់ដែរអញ្ចឹងទៅយើងសាកមកលើកមើលអញ្ចឹងមានចូលច្រើនអត់អញ្ចឹងណាហើយលបនេះអាខាងចុងគេមិនបានច្រើនបងប្អូនចាំមើលបងប្អូនចាំមើលតិចទៀតអានៅខាងចុងគេហ្នឹងបានរៀងច្រើនជាងគេបន្តិចដោយសារតែវានៅខាងចុងពោចគេអញ្ចឹងទៅវាចូលដេញពីខាងមុខនឹងរហូតទៅដល់ក្រោយអញ្ចឹងទៅអាខាងក្រោយហ្នឹងវាចូលបានច្រើនជាងគេហើយហើយចូលបានក្តាមធំដែរបងប្អូនក្តាមបានធំខ្លះទូចខ្លះនេះបងប្អូនក្តាមចុងក្រោយគេនេះបាន3 4បងប្អូនគាត់តែបាក់មើលទីបងប្អូនពេលយប់។